នេះគឺជាផលិតផល brand កូនខ្មែរបាទមានន័យថាផលិតផលខ្មែរដំបូងគេនៅក្នុងប្រទេសខ្មែរដែលកូនខ្មែរយើងអាចធ្វើបានគឺតែ GT សញ្ញាក្រូចឆ្មាខ្ញុំជឿជាក់ថាពុកម៉ែអ៊ំពូមីងប្រកាសជាបានស្គាល់ហើយជាមួយនឹងផលិតផលកូនខ្មែរមួយនេះគឺមានការគ្រប់គ្រងច្រើនពីសំណាក់បងប្អូនបាទនៅទូទាំងប្រទេសទាំងនៅបណ្ដាខេត្តបណ្ដាស្រុកគ្រប់គ្រងច្រើនមែនទែនជាមួយតែ GT នេះបងប្អូននឹងស្រាប់ហើយការដែលយើងមានបញ្ហាលើជាអាស៊ីតនេះគឺយើងពិបាកយើងចង់ញ៉ាំអីក៏អត់កើតយើងចង់ធ្វើអីក៏អត់កើតអញ្ចឹងណាពេលដែលយើងឈឺហើយគឺយើងពិបាកអញ្ចឹងយើងញ៉ាំការពារទោះបីជាមិនឈឺក៏យើងញ៉ាំបានដែរបាទយើងដាក់ជាមួយនឹងតែ GT នឹងចំនួនមួយស្លាបព្រាបាទ បងប្អូនតែនេះរសជាតិឆ្ងាញ់អត់ពិបាកញ៉ាំទេហើយធ្វើឡើងពីបន្លែផ្លែឈើក្នុងស្រុកធម្មជាតិពិតប្រាកដយើងគ្រាន់តែយើងហិតក្លិនមកគឺយើងឈ្ងុយប្រហើរហ្មងគឺរបស់ខ្មែរបាទខ្ញីរបស់ខ្មែរយើងបាទប្រទេសជនដែលតែងតែគ្រប់គ្រងជាមួយនឹងតែង GT ក៏ដូចជាអាហារបំពន់សញ្ញាក្រូចឆ្មាបាទនៅក្នុងឱកាសនេះគឺជាឱកាសចូលឆ្នាំខ្មែរប្រពៃណីជាតិខ្មែរយើងបាទពីក្រុមហ៊ុនអាហារបំពន់សុខភាពសញ្ញាក្រូចឆ្មានិងតែ GT គឺមានការ promotion ពិសេសជូនទៅកាន់ពុកម៉ែបងប្អូនបាទគ្រាន់តែពុកម៉ែបងប្អូនជាវចំនួន4កំប៉ុងនឹងទទួលបាន1កំប៉ុង free ដែលអត់គិតថ្លៃជាវ4 free 1ជាវ4ថែម1បងប្អូនណាអញ្ចឹងឱកាសនេះគឺមាននៅក្នុងកម្មវិធីចូលឆ្នាំខ្មែរប្រពៃណីជាតិយើងទេអញ្ចឹងបងប្អូនដែលតែងតែគ្រប់គ្រងគឺរស់ឡើងបងប្អូនណា អូអូលីងមើលមួយអីមើល បាទ នេះ បាទ ស្រួលហ្មងបាទពីមុននេះក្បាលពោះខ្ញុំនេះដល់នេះ អូ ដូចអារបៀបគេថាទាញទឹកដល់ពេលខ្ញុំប្រើរយៈពេលប្រហែលជាមួយខែកន្លះខែមួយខែហ្នឹងគឺស្រួលហ្មង បាទពូបាទបាទ ស្រួលហើយដៃជើងយើងអីវ៉ាន់ហ្នឹងដូចថាយើងហើមយើងអីចឹងស្រកទៅហ្មង បាទពូបាទ ស្រកទៅហ្មងបាទប្រើទៅដូចថាជាស្រឡះស្រឡែងលេងចុកលេងអីហ៎ បាទ បាទយប់ឡើងសម្រានទៅគឺថាស្រួលហ្មងបាទកន្លះខែគឺខ្ញុំស្រកអស់ហ្មង ស្រកហ្មង បាទស្រកអស់ហ្មង អូ ស្រកអស់ទៅស្រួលហើយ ភ្ញាក់ផ្អើលខ្លាំងក្រោយពុកម៉ែបងប្អូនជាច្រើនផ្ទុះការគាំទ្រព្រោះតែបានស្រួលខ្លួនមានសុខភាពល្អអស់ព្រួយបារម្ភពីបញ្ហាលើសឈាមលើសជាតិខ្លាញ់ខ្លាញ់រុំសរសៃឈាមលើសជាតិអាស៊ីតខ្លាញ់រុំបេះដូងឈឺសន្លាក់ដោយសារតែផលិតផលតែសុខភាព GT សញ្ញាក្រូចឆ្មាដែលជាផលិតផលកូនខ្មែរយើង។